អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ៊ីវ៉ាមិនចង់ទៅផ្ទះនៅភ្នំពេញសុកចិត្តជិះឡានទាំងយប់ទៅដេកនៅកំពង់ស្ពឺតារាជំរៀងសាន់ដេឃីនស្រីនេតហៅអ៊ីវ៉ាបានចំណាយពេលជិះរថយន្តពីផ្ទះរបស់នាងនៅខេត្តកំពង់ស្ពឺមកច្រៀងនៅភ្នំពេញតាមបណ្ដាស្ថានីយទូរទស្សន៍មួយចំនួន ដោយត្រូវប្រើពេលដល់ទៅ1ម៉ោងឯណោះដែលខុសពីអ្នករួមอาชีพជាមួយនាងមួយចំនួនពួកគេភ័យច្រើនតែងផ្ទះនៅភ្នំពេញឬជួលបន្ទប់ខុនដូជិតចិត្តក្រុងស្នាក់នៅពន់តៃអ៊ីវ៉ាវិញនាងសុកចិត្ត lang ចុះទៅមកទៅមក2ខែមកភ្នំពេញដោយគ្មានកម្រងទិញផ្ទះវិឡាថ្មីដោយគេឡាយខណៈដែលផ្ទះវិឡាដល់ស្កឹមស្កៃរបស់នាងនៅកំពង់ស្ពឺមិនចាញ់ផ្ទះរបស់តារាចម្រៀងខេមមុនថៃហៅខាំរ៉ាស្រីមុនឡាយអេវ៉ាធ្លាប់ប្រាប់អ្នកយកព័ត៌មានយ៉ាងថាអេវ៉ាធ្លាប់ប្រាប់អ្នកយកព័ត៌មានយ៉ាងថាដោយសារតែទំលាប់តើបធ្វើឲ្យនាងមិនចង់គេញនៅទីណាក្រៅពីផ្ទះរបស់នាងនៅខេត្តកំពង់ស្ពឺនោះទេ នាងថាប៉ិតជាសុកចិត្តធ្វើដំណើរទាំងយប់២ភ្នំពេញទៅកេងនៅផ្ទះឯខើតកំពង់ស្ពឺមែនអ៊ីវ៉ាបញ្ជាក់ថាគ្មានគម្រោងទៅផ្ទះថ្មីនៅភ្នំពេញនោះទេព្រោះចិត្តនាងចង់ទៅកេងនៅផ្ទះកំណើតស្រួលមើលហាងសម្លៀកបំពាក់នៅក្បែរនោះផងដែរអ៊ីវ៉ាតាំងពីចូលសិល្បៈជាង១០ឆ្នាំមកនេះនាងតែងតែត្រូវបានឪពុកម្តាយរបស់នាងតាមជាប់ជានិច្ចតែគួរឲ្យស្ដាយ មរណភាពរបស់នាងអ្នកនាងភួងសុខាបានទទួលមរណភាពកាលពីឆ្នាំ2003ទៅហើយបច្ចុប្បន្នអ៊ីវ៉ានៅតែត្រូវបានឪពុករបស់នាងលោកអ៊ូវ៉ាវបករត្យុនជ៊ុននាងទៅគ្រប់កម្មវិធីដែលនាងទៅច្រៀងសម្តែងលោកវ៉ាវធ្លាប់និយាយថាលោកក៏ចង់ឲ្យអ៊ីវ៉ាមានគូស្រករឆាប់ឆាប់ដែរដោយមិនបារម្ភកូនធ្លាក់កោតនោះទេព្រោះបើបានកូនប្រសាទៅ បានជូនកូនស្រីទៅច្រៀងມັນពិបាកលោកជូនទៅដូចបែនេះយ៉ាងណាលោកថារឿងគូស្រករលោកបានផ្ដាល់សិតឲ្យគុណច្រើសរើសដោយខ្លួនឯង60%លោកសុំត្រឹមតែ40%ប៉ុណ្ណោះប៉ុន្តែអ៊ីវ៉ាថានាងមិនតន់ចង់រៀបការហើយចា៎ជាការបិទណាស់បងប្អូនអ៊ីវ៉ាផ្ទះរបស់នាងនៅកំពង់ស្ពឺដែលជាវិឡាធំសកម្មស្កាយនោះ គឺនាងចង់តែរស់នៅទីនោះនោះទេហើយគ្មានកម្រងតេញផ្ទះថ្មីនៅភ្នំពេញដោយដារ៉ាផ្សេងទៀតនោះឡើយទោះបីជាមានកម្មវិធីនៅក្នុងភ្នំពេញជាញឹកញាប់ក៏ពិតមែនប៉ុន្តែនាងត្រូវធ្វើដំណើរពីកំពង់ស្ពឺទៅក្រុងភ្នំពេញរយៈពេល1ម៉ោងដែលខុសពីដារ៉ាផ្សេងទៀតគេនិយមរស់នៅភ្នំពេញចា៎ហើយតកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា